លោកតែងតែរៀបចំព្រឹត្តិការណ៍សាធារណៈជាច្រើនដូចជាការប្រគំតន្ត្រីនិងការធ្វើសមាធិលើប្រធានបទសន្តិភាពខាងក្នុងឬ Inner Peace លោកស្រីជីនម៉ួយអ្នកនាំពិភពលោកបង្កើតសន្តិភាពខាងក្នុង លោក Chinmoy Kumagos ត្រូវបានគេស្គាល់ច្បាស់តាមរយៈឈ្មោះ ស្រី Chinmoy លោកជាមេដឹកនាំសាសនាជនជាតិឥណ្ឌាដែលបានបង្រៀនមនុស្សឲ្យធ្វើសមាធិក្រោយពេលលោកផ្លាស់ទីទៅរស់នៅក្នុងទីក្រុងញូវយ៉កក្នុងឆ្នាំ 1964 នៅទីនោះលោកបានបង្កើតមជ្ឈមណ្ឌលសមាធិដំបូងបង្អស់នៅតំបន់ Queens និងបានទទួលសិស្សចូលសិក្សាវិជាសមាធិនេះចំនួន 7,000 នាក់មកពី 60 ប្រទេសជុំវិញពិភពលោកក្រៅពីជាអ្នកបង្រៀនធ្វើសមាធិ លោកក៏ជាអ្នកនិពន្ធសិល្បករគំនូរនិងតន្ត្រីករផងដែរនៅឆ្នាំ 1994 លោកបានទទួលពានរង្វាន់មហាត្មា Gandhi University Harmony ជាមួយនឹងលោកស្រី Coretta Scott King ដែលជាភរិយារបស់សកម្មជនសិទ្ធិមនុស្សជនជាតិអាមេរិកដ៏ល្បីឈ្មោះគឺលោក Martin Luther King ពីវិទ្យាស្ថានវប្បធម៌ឥណ្ឌានៅឆ្នាំ 1998 លោកទទួលបានពានរង្វាន់សន្តិភាព Pilgrim of Peace ពីមជ្ឈមណ្ឌលអន្តរជាតិ ICC ដើម្បីសន្តិភាព លោកទទួលមរណភាពដោយសារជំងឺគាំងបេះដូងនៅក្នុងឆ្នាំ 2007 ក្នុងវ័យ 76 ឆ្នាំតើលោកមានប្រវត្តិយ៉ាងណាទើបអាចអភិវឌ្ឍខ្លួនរហូតក្លាយជាមនុស្សដ៏មានឥទ្ធិពលយ៉ាងដូចនេះសូមលោកអ្នកទស្សនាវីដេអូកម្មវិធីកំពូលមនុស្សដូចតទៅនេះជីវិតដំបូងលោកស្រី Chinmoy កើតនៅខែទី23ខែសីហាឆ្នាំ1931ក្នុងភូមិឆាកពូរ៉ាស្រុកឈីតាហ្គុងដែលបច្ចុប្បន្នក្លាយជាទឹកដីរបស់ប្រទេសបង់ក្លាដេស លោកមានឪពុកឈ្មោះសាស្រីគូម៉ាហ្គូសនិងម្តាយឈ្មោះយូហ្គាម៉ាយ៉ាឪពុកលោកគឺជាបុគ្គលិកផ្លូវដែកនិងក្រោយមកជាធនាគាររដ្ឋជីនម៉ួយជាកូនពៅក្នុងចំណោមបងប្អូនសរុបចំនួន 7 នាក់ជីនម៉ួយបានក្លាយជាក្មេងកំព្រានៅវ័យ12ឆ្នាំនិងបានចូលរួមជាមួយបងប្អូនរបស់ខ្លួនក្នុងសហគមន៍ស្រីអូរ៉ូប៊ីនដូអាស្រាមដែលជាសហគមន៍សាសនាមានទីតាំងនៅខេត្តប៉ុនឌីឈូរីក្នុងទឹកដីប្រទេសឥណ្ឌានៅឆ្នាំ 1944 យុវជនជីនម៉ួយបានចូលរួមយ៉ាងជ្រាលជ្រៅក្នុងការអនុវត្តផ្នែកផ្លូវអារម្មណ៍ក្រៅពីនេះរូបគេបានជ្រាបពេលសិក្សាភាសាបង់កាលីនិងអក្សរសាស្ត្រអង់គ្លេសអស់រយៈពេល ប្រហែល2ទសវត្សយុវជននេះបានក្លាយជាអ្នកតាំងសមាធិយ៉ាងខ្លាំងក្លានៅក្នុងអាស្រមដ៏តូចមួយបង្កើតមជ្ឈមណ្ឌលសមាធិនៅអាមេរិកនៅពេលមានវ័យ 32 ឆ្នាំ លោកជីនម៉ួយបានផ្លាស់ទីទៅកាន់ទឹកដីសហរដ្ឋអាមេរិកក្នុងឆ្នាំ1964ដើម្បីចែករំលែកវិជ្ជាសមាធិរបស់លោកទៅកាន់សាធារណជនទូទាំងពិភពលោកលោកបានចូលបម្រើការងារនៅស្ថានកុងស៊ុលឥណ្ឌានិងទទួលបានការគាំទ្រយ៉ាងខ្លាំងពីមិត្តរួមការងាររបស់លោកលើផ្នែកសមាធិនេះនៅទីនោះលោកបានផ្សព្វផ្សាយពីសាសនាហិណ្ឌូនិងបានយុបប៉ុន្មានលោកត្រូវបានគេអញ្ជើញទៅថ្លែងសន្ទរកថានៅតាមសាកលវិទ្យាល័យជាច្រើននៅលើទឹកដីអាមេរិក លោកក៏មានឱកាសឡើងថ្លែងសន្ទរកថានៅអង្គការសហប្រជាជាតិផងដែរនៅក្នុងឆ្នាំ 1968 លោកជីនម៉ួយបានធ្វើដំណើរទស្សនកិច្ចបង្រៀនសមាធិជាលើកដំបូងដែលចាប់តាំងពីពេលនោះមកកិត្តិនាមរបស់លោកបានល្បីសុះសាយនិងត្រូវបានគេអញ្ជើញទៅថ្លែងសន្ទរកថានៅសាកលវិទ្យាល័យល្បីៗជាច្រើនដូចជានៅ Oxford, Cambridge, Harvard និង Princeton ជាដើមនៅឆ្នាំ 1974លោកបានបង្រៀនមុខវិជ្ជាសមាធិនេះ នៅតាមសាកលវិទ្យាល័យក្នុងរដ្ឋនីមួយៗរបស់សហរដ្ឋអាមេរិកខ្លាយជាមនុស្សដ៏មានឥទ្ធិពលរបស់ពិភពលោកចូលដល់ទសវត្ស1960លោកជីនម៉ួយកាន់តែមានភាពល្បីល្បាញនិងប្រជាប្រិយភាពខ្លាំងឡើងៗបានតាក់ទាញចំណាប់អារម្មណ៍សាធារណជនទូទៅសម្រុកទៅចាំស្ដាប់ការនិយាយរបស់លោកក្នុងនាមជាតន្ត្រីករផងលោកបានណែនាំឲ្យតន្ត្រីករនៅតំបន់លោកខាងលិចជៀសឲ្យឆ្ងាយពីគ្រឿងញៀន និងគ្រឿងស្រវឹងនិងរក្សាជីវិតឲ្យបានស្អាតល្អនៅអំឡុងពេលនោះមានតន្ត្រីករល្បីៗជាច្រើនរងឥទ្ធិពលពីការថ្លែងរបស់លោកនៅទសវត្ស 1970 នេះដែរលោកត្រូវបានគេជ្រើសតាំងជាប្រធានស្ថាប័នសមាធិសហរដ្ឋអាមេរិកដែលមានទីស្នាក់ការនៅអង្គការសហប្រជាជាតិស្ថិតក្នុងទីក្រុងញូវយ៉កលោកត្រូវបានលោកអ៊ូថានដែលជាអគ្គលេខាធិការទី3របស់អង្គការសហប្រជាជាតិអញ្ជើញលោកឲ្យបង្រៀនពីការធ្វើសមាធិនៅក្នុងស្ថាប័នអង្គការសហប្រជាជាតិនៅទីនោះ លោកបានបង្រៀនពីការធ្វើសមាធិចំនួន2ដងជារៀងរាល់សប្តាហ៍សម្រាប់គណៈប្រតិភូនិងបុគ្គលិករបស់អង្គការសហប្រជាជាតិតាមរយៈការងាររបស់លោកនៅអង្គការសហប្រជាជាតិលោកមានគោលបំណងចូលរួមចំណែកក្នុងការនាំមកនូវសន្តិភាពនិងការយោគយល់គ្នាក្នុងចំណោមប្រទេសជាសមាជិករបស់អង្គការដ៏កំពូលនេះ
លោកត្រូវបានគេចាត់ទុកថាជាឯកអគ្គរដ្ឋទូតសន្តិភាពនិងជាអ្នកគាំទ្រសកលដំរំនីយកម្មក្នុងពិភពលោកយ៉ាងផុលផុសក្នុងនាមជាសិល្បករគំនូរនៅក្នុងឆ្នាំ1974លោកបានចាប់ផ្ដើមគូរគំនូរហើយផ្ទាំងគំនូរជាច្រើនរបស់លោកត្រូវបានគេយកទៅដាក់តាំងនៅក្នុងសារមន្ទីរវិកតូរីានិងអាល់បឺតនៅក្នុងទីក្រុងឡុងសារមន្ទីរលូវ្រនៅទីក្រុងប៉ារីនៅក្នុងទីស្នាក់ការកណ្ដាលនិងការិយាល័យជាច្រើនរបស់អង្គការយូណេស្កូនៅក្នុងវិមានសាំងភីតឺស្បឺកប្រទេសរុស្ស៊ីនៅក្នុងព្រលានយន្តហោះអន្តរជាតិ John F. Kennedy ស្ថិតក្នុងទីក្រុងញូវយ៉កនិងនៅក្នុងទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិលោកបានបង្កើតមជ្ឈមណ្ឌលតាំងសមាធិជុំវិញពិភពលោកលោកជាបុគ្គលដែលគាំទ្រទស្សនៈនៃដែនកំណត់ខ្លួនមនុស្សដែលទស្សនៈនេះបានបង្រៀនមនុស្សគ្រប់រូបឲ្យយកឈ្នះលើដែនកំណត់របស់ចិត្តឲ្យបានតាមរយៈការពង្រីកស្មារតីនិងសតិសម្បញ្ញៈលោកមានការជឿជាក់ថាការរីកចម្រើនផ្នែកស្មារតីអាចសម្រេចទៅបានតាមរយៈសកម្មភាពអត្តពលកម្មជាពិសេសការរត់ក្រុមរត់ម៉ារ៉ាតុងរបស់លោកដែលមានឈ្មោះថាស្រីជីនម៉ួយម៉ារ៉ាតុងធីមត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1977ក្រុមនេះបានរៀបចំព្រឹត្តិការណ៍កីឡាជាច្រើនដូចជារត់ហែលទឹកនិងជិះកង់ជុំវិញពិភពលោកលោកក៏ជាអ្នកស្នេហាវិស័យលើកទម្ងន់ផងដែរលោកបានផ្ញើសារទៅកាន់មនុស្សទូទៅថាការព្យាយាមលើកទម្ងន់អាចធ្វើទៅបានប្រសិនបើមនុស្សម្នាក់ៗអាចដាក់ចេញនៅដែនកំណត់នៃចិត្តទោះបីលោកបានធំធាត់ឡើងក្នុងជំនឿលើសាសនាហិណ្ឌូក្តីលោកជឿជាក់ថាសាសនាពិតប្រាកដតែមួយគឺការស្រឡាញ់ចំពោះព្រះលោកគោរពសាសនាទាំងអស់នៅក្នុងពិភពលោកនិងបានលើកកម្ពស់សុខដុមរមណីយកម្មរវាងជំនឿដោយសារទង្វើនេះហើយលោកត្រូវបានគេអញ្ជើញឲ្យចូលរួមបើកសភាសាសនាពិភពលោកនៅទីក្រុងឈីកាហ្គោក្នុងឆ្នាំ1993ទស្សនៈល្អល្អរបស់លោកស្រីជីនម៉យ1សេចក្តីស្លាប់មិនមែនជាទីបញ្ចប់ឡើយសេចក្តីស្លាប់ជាផ្លូវជីវិតជាអ្នកធ្វើដំណើរព្រលឹងជាអ្នកនាំផ្លូវ2ខ្ញុំរីករាយដែលខ្ញុំអាចយកឈ្នះលើខ្លួនឯងបានមិនមែនយកឈ្នះលើពិភពលោកទេខ្ញុំរីករាយព្រោះខ្ញុំស្រឡាញ់ពិភពលោកមិនមែនស្រឡាញ់ខ្លួនឯង3នៅពេលអំណាចនៃក្តីស្រឡាញ់យកឈ្នះលើការស្រឡាញ់អំណាចពិភពលោកនឹងស្គាល់សន្តិភាពយ៉ាងពិតប្រាកដ4កុំវិនិច្ឆ័យលើអ្វីទាំងអស់នោះអ្នកនឹងរីករាយអត់ទោសឲ្យអ្វីៗទាំងអស់នោះអ្នកនឹងកាន់តែរីករាយស្រឡាញ់អ្វីៗទាំងអស់នោះអ្នកនឹងកាន់តែរីករាយខ្លាំងជាទីបំផុត5ខ្ញុំស្រឡាញ់សត្រូវរបស់ខ្ញុំដោយសារហេតុផល2យ៉ាងពួកគេជំរុញចិត្តខ្ញុំឲ្យទទួលស្គាល់ពីភាពទន់ខ្សោយរបស់ខ្ញុំពួកគេជំរុញចិត្តខ្ញុំឲ្យបញ្ចប់ភាពខ្វះចន្លោះរបស់ខ្ញុំ6ជារៀងរាល់ថ្ងៃពួកយើងត្រូវព្យាយាមធ្វើឲ្យមនុស្សយ៉ាងតិចមួយនាក់ទទួលបានភាពរីករាយ7ក្តីស្រឡាញ់គឺជាទ្រព្យសម្បត្តិតែមួយគត់ដែលមនុស្សត្រូវការ8ប្រសិនអ្នកមានសន្តិភាពខាងក្នុងនោះគ្មាននរណាម្នាក់អាចបង្ខំអ្នកឲ្យធ្វើជាទាសករនៃសេចក្តីពិតខាងក្រៅបានឡើយ